បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទអរគុណច្រើនអញ្ចឹងក្នុងវគ្គនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការ promote channel ដែលបងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់តែម្ដងបាទថ្ងៃនេះមាន5 channel សម្រាប់បងប្អូនអរគ្នា channel ទី1គឺនៅប្រទេសបារាំងបងប្អូននេះគឺលោកពូ Sinet How បាទលោកពូ Sinet បាទអញ្ចឹងគឺជា channel មួយនៅប្រទេសបារាំងបងប្អូននេះអាចឲ្យ channel បងប្អូននេះ pop up នៅប្រទេសបារាំងតែម្ដងលើកនេះបាទអញ្ចឹងដើម្បីឲ្យ channel បងប្អូននេះ pop up នៅប្រទេសបារាំងបានលុះត្រាតែបងប្អូននេះចូលទៅកាន់ channel គាត់ហើយមើលឲ្យបាន3ទៅ5នាទីហើយ click like comment បងប្អូនណាសូម comment ភាសាខ្មែរក៏បានភាសាបារាំងក៏បានភាសាអង់គ្លេសក៏បានវៀតណាមចិនកំប៉ុនអីក៏បានដែរបងប្អូននេះឲ្យតែ comment ត្រូវជាមួយនឹងវីដេអូរបស់គាត់បាទការពារ comment បងប្អូននេះចូលទៅ spam កាលណាចូល spam ឬក៏ help for review គឺគាត់មើលឃើញទេហើយបងប្អូនដទៃទៀតក៏មើលឃើញដែរអញ្ចឹងគឺបងប្អូនមិនអាចទទួលបាន subscribe ត្រឡប់មកវិញទេអញ្ចឹងព្យាយាមមើលឲ្យបាន3ទៅ5នាទីកម្ម click like comment ឲ្យត្រូវជាមួយវីដេអូហើយបងប្អូននេះអាចនឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណច្រើនអញ្ចឹងបងប្អូនដទៃទៀតក៏គាត់ឃើញ comment បងប្អូនទៅនិយាយបានល្អសរសើរបានល្អឬក៏មានការ comment ហ្នឹងឲ្យត្រូវជាមួយវីដេអូមានថាបងប្អូនអរនេះពិតជាបានមើលវីដេអូមែនអញ្ចឹងមានថាអ្នកដទៃឃើញ comment បងប្អូនក៏គេនឹងមកស្វាគមន៍នៅលេងជាមួយយើងបានផងដែរបាទអរគុណច្រើននេះគឺជាអត្ថប្រយោជន៍នៃការ comment បាទមិនមែនចូលទៅ hello សួស្តី bye bye អាហ្នឹងក៏មិនអាចទេណាយើងមើលឲ្យត្រូវជាមួយសាច់រឿងវីដេអូហើយយើង comment ទៅដឹងតែទទួលបានមកវិញនិងទទួលបានអ្នកផ្សេងទៀតក៏ចូលមក channel បងប្អូនអរនេះបន្តបាទនេះគឺ technique ក្នុងការលេង comment បងប្អូននេះបាទភាសាការទូតណាបាទ channel ទី2ឈ្មោះថា The Tour Club បាទ The Tour Club គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការធ្វើងារបាទការងារពាក់ព័ន្ធនឹងជួសជុលបាទគឺជា channel ល្អសម្រាប់បងប្អូននេះគឺកើនចំណេះផ្នែកជួសជុលផងហើយក៏ស្គាល់បាននៅជំនាញមួយផងដែរបងប្អូននេះគឺជាជំនាញសម្រាប់របររកស៊ីផងដែរបាទល្អគឺយើងបានទាំងវីដេអូបានទាំងជំនាញខាងរកស៊ីជួសជុលខ្លួនឯងផងថតយកតែម្ដងបាទចំណេញតែម្ដងចំណេញទាំងពីរបានលុយបានរបស់ហើយបានវីដេអូទៀតអូខេបាទ complete ចូលកាន់ channel The Tour Club ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណច្រើនអញ្ចឹង channel បន្តគឺឈ្មោះថា Vanna Challenge បាទ Vanna Challenge គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការលេងល្បែងកម្សាន្តរវាងក្មេងៗហើយសង្ឃឹមថាបងប្អូននឹងទទួលបានភាពសប្បាយរីករាយជាមួយនឹងការសម្ដែងក៏ដូចជាការលេងរបស់ក្រុមគាត់ផងដែរបាទ Vanna Challenge complete គ្រប់គ្រងទាំងអស់គ្នាហើយ channel បន្តឈ្មោះថា Happy Truck បាទ Happy Truck គឺជា channel មួយដែលធ្វើពី game បាទអញ្ចឹងបងប្អូននេះអាចស្គាល់គាត់បាននិងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទមើលឲ្យបាន3នាទី5នាទីចាំ click like comment subscribe ណាបងប្អូននេះសូម comment ពាក្យការទូតកុំ comment សាប់ WhatsApp បាទព្យាយាមមើលឲ្យបាន3នាទីទៅ5នាទីបងប្អូននេះនឹងឃើញវីដេអូគាត់ហើយថាតើយើង comment បែបម៉េចហើយកុំ comment ថាជាវផងសងផងសាប់ផង sub me back អាហ្នឹងគឺជា blacklist របស់ YouTube ទេកុំអីណាហើយម្ចាស់ channel ក៏គេមិនសងដែរបាទ channel ចុងក្រោយគឺឈ្មោះថា Happy Construction បាទ Happy Construction ក៏ជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង game ដូចគ្នាហើយបងប្អូននេះនឹងទទួលបានពីម្ចាស់ channel ផ្ទាល់ផងដែរបាទសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់ជាមួយនឹង5 channel នេះបាទដើម្បី grow up ជាមួយនឹង 1000 subscribe ទាំងអស់គ្នាបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងទទួលបាន subscribe ត្រឡប់មកវិញពីម្ចាស់ channel ទាំង5តែម្ដងហើយជាយាមមើលឲ្យបាន3នាទីទៅ5នាទីកម្ម click like comment subscribe ណាបងប្អូននេះបាទអរគុណសម្រាប់ការគាំទ្រក្នុងការ promote channel បាទបាយបាយครับ